ដែលជាប្រភពនៃកម្លាំងពលកម្មនិងកិត្តិយសប្រទេសជាតិ នៅនិស្សិតជាច្រើនបានតម្រង់ជួយយ៉ាងកក់ក្ដៅនៅកន្លែងរថយន្តកូកាកូឡាផ្ដល់ភាពរីករាយដែលផ្ដល់នូវភាពអស្ចារ្យក្នុងពេលសម្រាប់ពីរដប់ប្រាំទៅសាមសិបនាទីជាមួយនឹងរង្វាន់ដ៏គួរឲ្យចាប់អារមានកូកាកូឡាដ៏ត្រជាក់និងរង្វាន់អនុស្សាវរីយ៍ជាច្រើនរថយន្តកូកាកូឡាផ្ដល់ភាពរីករាយបន្តបេសកកម្មដោយនាំចូលនូវភាពរីករាយក្នុងពេលសម្រាប់ជូនដល់សិស្សនៅនិស្សិតខ្មែរសូមរង់ចាំមើលទាំងអស់គ្នា លោកលោកស្រីប្រិមត្តរជនជាទីគោរពនិងជាទីមេត្រី